នៅ YouTube របស់ខ្ញុំកូនខ្មែរអង្គរនេះខ្ញុំបានថតបានវីដេអូមួយដែលទាក់ទងទៅនឹងសត្វស្កាហើយនឹងពស់បានធ្វើការខាំគ្នាហើយខ្ញុំមិនដែលបានឃើញដែររវាងសត្វស្កានិងសត្វពស់ដែលខាំគ្នាតែតែពីតូចធ្លាប់ទៅលើប៉ាហើយគាត់ថាអូសត្វស្កាខាំពស់ពស់អត់ដែលគ្នាស្កាទេអញ្ចឹងណាមិនថាពស់អីទេប៉ុន្តែឥឡូវវាបានឃើញជាក់ស្ដែងពិតប្រាកដមែនគឺសត្វស្កាគឺលឿនមែនតើវាតូចប៉ុន្តែលឿនមែនតើហើយសត្វពស់នេះក៏មិនណយដែរគឺធំធំមែនតើហ្មងហើយសម្បីតែខ្ញុំក៏មិនហ៊ានចូលទៅវាយវាដែរហើយសម្បីវាដកពពេលមកអូធម្មតាពស់វែងនេះវាជាប្រភេទពស់វែងពស់វែងនេះមិនមែនជាពស់វែងកបីទេតែពស់វែងច្បោកមើលពពេលវាធំមែនតើហ្មងហើយដកខមកសម្រាប់វាដែរហើយស្កាចំនួនសកម្មភាពតើអឺខ្ញុំមិនទាន់ដេញវាចេញទេគឺខ្ញុំចង់តាមដានថាវាអាចឈ្នះពស់ឬអត់ហ្នឹងអឺគាត់តែរូបរាងវាដកពពេលពស់ពស់ជាងសត្វស្កាប្រពន្ធណាណីនេះហើយស្កាវាវាទៅបានធ្វើអីស្កាទេហើយស្កាក៏រោទីសាសដើម្បីខំដែរហើយស្កានេះវាខំកតុយខំខ្លួនទៀតវាខំរោតែក្បាលវាខំរោតែក្បាលពុះវាខំខ្លួនបាទចាំមើលសកម្មភាពតើមួយណាដែលអាចទទួលជោគជ័យទៅជ័យហ្នឹងប្រកាសថាពស់នេះខ្លាំងពឹសឬក៏អីឈ្នះការដែលតូចមួយទេអនោះឃើញព្រុសពឹសឃើញព្រុសពឹសហើយដូចជាចង់ស្កាដែរចង់ដែរអូអូស្កាខំបានប្រាស់ស្កាខំខំពពែបានបាទវាអូលឿនមែនទែនខ្ញុំមើលមិនមើលអត់ទាន់ខ្ញុំអត់ដៃហើយអូនឹងអូពុកខំបានវិញអូស្កាខំនេះស្កាខំបានខំខំខំមាត់វាជាប់បាត់ខ្ញុំឃើញថានឹងអាចឈ្នះស្កាអូពុកឈ្នះស្កាទេអូពុកខំស្កាជាប់ដែរនេះស្កាដល់អីពុកខំជាប់ប្រហែលដងតែដល់អីឥឡូវនេះអូចាប់ប៉ោះស្កាបាត់ប៉ោះស្កាខំជាប់បាត់ហើយចាប់ហើយចាប់ប៉ោះស្កានៅកម្មវិធីតូចទេប៉ុន្តែលឿនមែនតើសត្វស្កានេះហើយនេះជាលើកទី1ដែរដែលខ្ញុំបានជួបវាការប្រយុទ្ធគ្នាការខំជាប់បាត់ហើយខំជាប់ស្លាប់ពួកនេះអត់មានទុកទេបើស្កាខំចំញាត់គេហ្នឹងខំចំកន្លែងនេះវាបោកអូមែនតើកំណាំងសិនតែចង់ប៉ុនស្កាដែរពួកនេះប៉ុនវាវែងជាងធំណាស់ពវិញសម្រាប់តែខ្ញុំជួបក៏មិនចង់ហ៊ានវៃទេនេះងាប់បាត់ចាញ់ស្កាបាត់វាស្កាបោកការខំបាត់មកហ្នឹងពិតជាខ្លាំងដូចចាស់ចាស់មានបាននិយាយប្រាប់មែនថាសត្វស្កាពិតជាខ្លាំងមែនតែអាចពុះចិត្តត្រូវខ្លះមិនអត់ទេតែដូចជាអីដូចជាធននឹងពឹសដូចជាអាចប្រឆាំងជាមួយពឹសពុះបាន